ថែមទៀតដៃដីខ្ញុំវិញយានមកថ្មងហើយក្នុងបាយឆាសាច់អង្គងឆាដើមនោមហ្នឹងអង្គងចាំមើលមកអូខេច្រើនណាចាំក្នុងខ្វេខ្ញុំជួយឆ្ងាយថែមទៀតដៃដីពេញផតកាត់ចុះអូបងស្ងាត បាទនៅធ្នងហ្នឹងបងប្អូនជន់ឡើងលើជន់លើយ៉ាងសួរបងប្អូនបងណាមកធ្នងមិនឯងពងជុះជុលទៅចាប់តាមធ្វើទៀត
ដីធ្វើថែមទៀតច្រាំងខ្ញុំរីកមែនកាហ្វេនោះនេះវាមួយយ៉ាងដែរបងប្អូនទីមួយវារឿងស្ងប់ស្ងាត់វាឆ្ងាយពីក្រុងដែរអញ្ចឹងណាសក់វែងទេបងប្អូនតន់មិនកាត់ខ្ញុំវិញនៅមកធំហើយភ្នំមកឆាសាច់អង្គឆាដើមខ្ញុំនៅនេះបងខ្ញុំចាំមើលមកអូខេច្រើនណាច្រើនមកធំបងប្អូននេះនៅខ្លប់ម៉ូតដឹងក្រឃើញស្គាល់មក
ស្រាប់បងប្អូនបាយមកលំអមុំអីនឹងរៀងមែនបាយនៅក្នុងមើលឆ្នាំគេមានបាយចានមកអីណាThank you.
ឆ្ងាញ់មកអឹមຕົງກາເຟ